នៅគេដេកយកព្រឹកហើយកន្លងរៀបដាក់ឡោកបន្លែ បាទនេះសកម្មភាពឆាក្តៅទាបាទឆាក្តៅទាតកួនបាទគឺស្នាដៃរបស់ម៉ាប៉យបាទនេះម៉ាប៉យ លក់ត្រីអាលក់ អាហ្នឹងម៉ាប៉យហើយបាទម៉ាជ្រូកក៏បានដែរបាទបាទនេះទេសភាពនៅអូស្មាច់បាទអូស្មាច់ថ្ងៃទី1ខែ2ឆ្នាំ2024បាទ20អឺ26បាទចង់ចង់ត្រឡប់ទៅអតីតកាលវិញបាទអត់ទេបាទថ្ងៃនេះបាទឥឡូវលូតផលបានចេញទៅមួយជើងទៀតហើយបាទចេញទៅមួយជើងទៀតហើយបាទបាទអរគុណបាទនេះហ៎បាទភ្លើងហ៎សុខសប្បាយតាមផ្លូវបាទអ្នកទៅក៏ទៅអ្នកមកក៏មកបាទអ្នកទៅក៏ទៅអ្នកមកក៏មកបាទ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 ទេសភាពបាទមនុស្សកកកុញច្រើនបាទអ្នកមកលើច្រើនបាទនោះបាទនេះចុងភូមិហើយចុងភូមិ5ម៉ែត្របាទដែលចុងភូមិ5ម៉ែត្របាទនៅច្រើនអឺគួសមបាទបាទនេះល្ងាចថ្ងៃទីអឺ 1ខែ2ឆ្នាំ2026បាទនេះសកម្មភាពបើកលក់ដូរម៉ែពយបើកលក់ដូរមានឆា ម៉នម៉នទេបង បាទនេះតំណងបាទតំណងដាក់សាច់ខ្លាមួយត្រូវនេះ ម៉នម៉ន ទៀតតែឆាតកោក៏មានដែរ តែគោក៏មាន តកោក៏មានដែរ តែគោក៏មានបាទតែគោក៏មានបាទមកនៅប្រជុំវិញអស់ហើយបាទបន្ទាប់ពីរត់គេចមួយរយៈមកនេះបាទនេះទេសភាពនេះឆាក្តៅទាបាទអឺមានអីត្រូវនិយាយទេបាទមានត្រូវនិយាយតិចនិយាយតិចមក ជួយគ្រប់គ្រងខ្ញុំផងចាបើអត់គ្រប់គ្រងទេអ្នកស្មាច់មានមនុស្សនៅទេ អឺបាទនេះសម្ដីគាត់ចេញពីចិត្តបាទណាដល់ខាងព្រះស្វាមីម្ដងមើល ដឹងនិយាយធ្វើម៉េចបងវាប៉ុណ្ណឹងខ្ញុំវាខាងត្រីអាំងត្រី អ่ะត្រីអាំងអាំងបាទ ចៃចៃ ត្រីអាំងបាទនេះត្រីអាំងនេះអឺបាទត្រីអាំងបាទនេះពេលថាត្រីអាំងសល់5ក្បាលទៀតបាទបាទសល់5ក្បាលទៀតអានេះសភាពទូទៅនៅសង្កាត់អូស្មាច់ល្ងាចថ្ងៃទី1ខែ2ឆ្នាំ2026បាទបាទពេលល្ងាចបាទពេលល្ងាចបាទគឺមនុស្សនៅជុំជុំគ្នាឡើយទេបាទអត់តន្តនាមកទេបាទអ្នកឡើងក៏ឡើងអ្នកចុះក៏ចុះ បាទបាទតពីអឺសម្រាប់បៀបហូដេចូលពីខែមកនេះចង់យ៉ាប់ដែរបាទនឹងពូស្រីបាទពូស្រី អញ្ជើញមើលសិន ចូលចុះទៅស្រោមមិនល្អហើយព្រោះត្រូវរៀនបន្តទៀតបាទ ថាដុំនេះថាដុំនេះវិញ បាទអរគុណបាទអរគុណបាទ